Sok kom chim bato makan kam si robo sok Cambodia. Dim hai. Phai ta. Phai ye. Phai. Bơ tin chi tiei ban loi mse phai. Bơ chneh aoy chneh Maradona ke nyom nyom khchel a. Samai nyom chneh ko da sa Maradona ao kot chneh cha. Cha. Ke ban loi tin chom pro yo chneh ko ma ma chao le samai ni ngai. Oi lok ai kam phai chom tiang pai lok ma ka phla phla a lok. Hai mum phom mue te mue ចុះបងភ្នែកមិនតើគេអង្គុយចឹងឯងគេអង្គុយខ្ជិបជើងចេះណែយើងក្រៃស្រីដែរស្រីអីស្រីអីស្រីណាមានប្រម៉ោយដំរីបើម៉ាក់ដាណាគាត់និយាយត្រង់ត្រង់ពេកខ្ញុំដូចអៀនអៀនណាអៀនតាអើយមុខកាមេរ៉ាអៀនមិននៅផ្ទះមិនច្បាស់ជាងឯងនេះអត់ទេអាហ្នឹងគឺថារឿងក្នុងផ្ទះខ្ញុំសិតរបស់ខ្ញុំខ្ញុំចង់ដើរក៏រឿងខ្ញុំដែរដូចតែអាឡែនដែរនឹងឧបករណ៍គ្រប់មុខហេចាំខ្ញុំដាក់ពាក្យប្រដឹងបើមិនជាអត់ដឹងរឿងខ្ញុំទេចង់ចង់បេរហាគោទេមិនឧបករណ៍អាឡែនអើអាចដឹងបានទៀតហើយប្រដឹងតែឲ្យគេរឿងយុគមិញហើយចង់ដឹងអត់ថាគាត់ជាអ្នកណាអ្នកខ្លួនជាងខ្ញុំចង់មើលហ្មងអីចឹងនេះហ្នឹងឯងគាត់ហ្នឹងអ្នកខ້ອຍអញ្ចឹងគឺអ្នកភ្លេងអ្នកខ້ອຍអញ្ចឹងណាអ្នកភ្លេងអ្នកខ້ອຍអញ្ចឹងគឺជន់ជាប់ចោត3នាក់ម៉ាក់ខ្ញុំតែបានស្គាល់មកគេថាស៊ីដាក់យកមួយឈ្នះតែញ៉ាយអត់ស្គាល់ខំមកណាគេណាគេសេនមកអត់អត់មែនប្រុសឯណាស្រីទៀតណាមែនទេវល់ខ្លាំងយែថងខ្លោះស្អាតសម្លេងមកនោះតអ្នកប្រស័យប្រសាមិនជួយទៅយកធ្វើទៅដូចខ្ញុំទីមិនត្រូវអ្នកអើយអត់ធ្វើទៅអងធ្វើទៅហ្នឹងហើយខ្ញុំមានប្តីត្រឹមត្រូវអត់ដែរមានប្រុសដូចអាឡែនទេអូខ្ញុំទេអាឡែនអត់ទេឥឡូវដូរគេប្រកាសឲ្យតាអូចឹងអាឡូវលាក់ជើងបាត់អីអឺបាត់កង់សគួរអើយកង់សគួរមកចិត្តចិត្តនឹងដូរបាត់តែដាក់ឈ្មោះបាត់ចម្រៀងជីវិតស្រីឡង់សេតាអេមកដាក់ឡង់សេមិនខាត់អណាតដាក់ឡង់សេពួកគេមិនតាមចូលឡង់ទេបាត់នឹងល្បីដែរសាបាត់ក្រោយឆ្នាំ2000ជាងបាទជាបន្តសូមជួបជាមួយនឹងបណ្ឌិតនាងទូចលិបបកស្រាយបាត់កងសគួរដែលជាបទម្ចាស់ដើមរបស់ខេណារបស់សៃឡាវិញនៅនឹងទូចលិះជាមួយនឹងជាក្រៅជាជាងone ចាអត់អីបងអត់អី one ប្រាប់ប្រាប់ចឹងអឺម្នាក់នឹងអឺបងមីសួរបងសុខសប្បាយបងមីសួរមីងជំរាបសួរអូនឯងមួយគួយអូនល្អល្អណាស់នៅមីសួរបងមានបញ្ហាបំណុលគេនៅដល់អាមេរិកបណ្ដោះហូតមកដល់ខ្មែរសំលេងចៅស្រីយាយស្ដាប់មកយាយមិនខុសទេចៅមានអាយុប្រហែលណាចៅមាននាងហើយហៅឯងសត្វទៅចៅអាយុបាបបាទអញអាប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 ាទអឺអញ្ចឹងខ្ញុំអធិស្ឋានតើខ្ញុំអាចហៅប្អូនឬមួយក៏បងហៅមីងហៅមីងមិនត្រូវមីងមិនត្រូវសាច់ហៅហៅមីងហៅមីងបងក៏អត់ខឹងដែរហ្នឹងហើយចាសម្រាប់ខ្ញុំគឺខ្ញុំហៅ
ប្អូនហ្មងតាអេមីងតើអូនបាបឡើបាបឡើចង់ស្អីឡើប្រយ័ត្នប្រយ័ត្នដល់ពេលបាក់អើអូយមានអូសូហៅប្អូនក៏បានតែព្រោះចូលចិត្តក្មេងឥឡូវស៊ូមួយដែរជុំជុំគ្នាញ៉ាំវិយាញ៉ាំស្រាអីដែរអូគាត់គាត់សោចុះអូគាត់ថាសោចហ្នឹងគាត់នឹងសោចនឹងចាក់កលែកដឹងបាត់ហើយបាទបើទីត្រូវខ្ញុំប៉ៅវឌ្ឍនៈពីកេះពីកេះឡែនខ្ញុំមកកេះ3បើខ្ញុំចាញ់ខ្ញុំប៉ៅ3អ្នក4អ្នកទាំងអ្នកជៀងតែខ្ញុំទាញទៅហូបសុកហ្មងមិនបាច់និយាយរឿងហ្នឹងហើយចាដាក់វិញ្ញាណទៅចុះបាទណាអូខេចាម៉ាត់ណាមកដឹងម៉ាត់ណាមកដឹងឲ្យជាមួយបងក្រុមភ្លេងទៀតទៅទាំងអស់គ្នាយករត់អ្នកភេអញ្ចឹងសុំឲ្យសុំថែមត្រីសាមិនបើយកកលាំងអានកបឡាំងឡាំងហើយអានកគ្នាលេងត្រង់ដល់ចិនបើសតយាជារបំខ្វែខ្លាឆារាយាឆារាបំបងហើយអ្នកក្រមំបងគូអើយអាណិតឥឡូវខ្ញុំសុំគ្នាតាមមកពីពេលអាសាជាតបហ្នឹងខ្ញុំសុំឲ្យឡែនជួយប្រាប់តម្រួលឲ្យខ្ញុំមើលតម្រួលតម្រុយហ៎តម្រួលតម្រុយហ្នឹងតម្រុយហ៎ចាកំពស់គាត់រៀងកំពស់ពោះល្មមពោះល្មមចាតែគ្រាន់គាត់មិនសទេមិនសទេតែគាត់គាត់រីអាយុបងខ្ញុំទៀតអាយុហ៎អាយុបងខ្ញុំបងចាតែខ្ញុំហៅមីងហើយមិនបងនិយាយរួមទៅចេះបងជាអតីតអ្នកចម្រៀងនៅពីមុនមកគឺនៅស្រុកខ្មែរចាណាបើតែដល់ពេលប្រតិកម្មអាលីគាត់ទៅឈិនអាមេរិកទៅពេលនិយាយដើមតាលីទេគាត់ពីមុនគាត់ច្រៀងតែឥឡូវគាត់លក់អនឡាញបាទអេគាត់មុខរបរនិយាយរត់ជុំទឹះហ្នឹងហើយគាត់តែលក់អនឡាញទេមុខរបរគាត់តាមសម័យកាលសម័យកាលកូវីដគាត់នៅតែផ្ទះមុខរបរគាត់បោះទៅហូបអនឡាញគេមកដល់ផ្ទះឯងហ្មងចាបាទរៀបអ៊ីជុនលូវអ៊ីជុនលូវវិញអឺទៅបោះទៅអ៊ីជុនលូវហ្នឹងកន្លែងគេលក់នំប៉ាវនិយាយលក់នំប៉ាវអត់ទេមិនលក់នំប៉ាវលក់នំពុំលក់នំពុំមកឥឡូវនិយាយលេងក៏ប្រកាន់ណាបងបន្ទុំបងជាអ្នកចម្រៀងជឿនចាស់ពីមុនអ្នកចម្រៀងនៅជានៅតែឥឡូវក៏លក់អនឡាញបន្តែនៅទៅដល់សុកក្រៅហ្នឹងគាត់លក់អនឡាញបងគាត់អ្នកចម្រៀងផងហើយគាត់លក់ទាំងកំនូរឥឡូវឡែនប្រាប់ពីលក្ខណៈពិសេសហើយកាផិតមួយនេះចូលចិត្តសៀកខ្លីបំណុលជុំទឹះចាំនិយាយចឹងហ្មងមនុស្សមាន12នាក់ឯងដែលខ្ញុំស្មាននៅក្នុងចិត្តពីណាគេចាំណាគេដែរចាឥឡូវខ្ញុំសួរតែមួយម៉ាត់ទេតែទៅផ្ទះខ្ញុំអត់ទៅញឹកឯងតាមយល់ឃើញឥឡូវចេះបើថាច្បាស់ហើយច្បាស់ហើយនេះឯណៃញ៉ែថា2នាក់ណាសុំឈ្មោះអេយើងឲ្យចំណិតទៅមុនសិនអូខេទៅបាទអ្នកបងគីងសូយ៉ាតែស្ថានីយ៍ហ្នឹងហើយសំឡេងពួកគាត់សិទ្ធារាខ្លាំងណាសំឡេងមិនមកញ៉ែវញ៉ែវយ៉ាងហ្នឹងសំដោកម្មវិធីគេមិនមែនឲ្យលក្ខណៈមកបើចេញសំឡេងដើមគេឲ្យទឹកមៀតគេឲ្យបើហើសំឡេងហ្នឹងឯងគាត់សំឡេងទូណែថាឈៀងមកយើងដឹងស្រើតារាជើងគេមិនដាក់កម្មវិធីឆេងអត់ទេទូទឹកមៀតមិនក៏ចេញមកស្រួយដែរឥឡូវខ្ញុំមាន12នាក់ឯងលោកចំណងបាទទី1អឺសណ្ណាទី2សរាយសក្ណាសណ្ណាអឺសណ្ណាភីកោសហ្នឹងសណ្ណាក៏ចេះច្រៀងដែរអត់ទេអត់ចេះច្រៀងទេអូខេតាសូមឲ្យលះរឹសតែម្នាក់បានអ្នកណាគេដែលជាជំរឹះចុងក្រោយនោះគឺសក្ណាគ្នាស្គាល់ប៉ុន្តែសណ្ណាណាសណ្ណាអឺសារាយសក្ណាសក្ណាគ្នាស្គាល់ហើយតែបើសារណាគេអត់ឌីហ៎សារាយសក្ណាគាត់សារាយសក្ណាសុំប្រសាលះទីត្រូវកំដោជឿតាមគ្នាសុំជឿដូនណាណែកំដោជឿតាមគ្នាសារាយសក្ណាឥឡូវចេះទីត្រូវជឿតាមគ្នាសួរសំណួរចុងក្រោយអូនអូនឯងរៀនអ្នកធ្លាប់រៀននៅសាលាទូកកគេអូនសារាយសក្ណាសារាយសក្ណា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 ច្បាស់ហើយណាទីអាម៉ាស់គេតែយើងខ្មាស់គេណាច្បាស់ចាំមកច្បាស់ហើយសូមជៀងបើកជើងចិត្តសិនក៏
บานได้มุนมันประชีสังสารលើកដូចជប់លើកដូចជប់ហើយមកបានមករឿងហើយតិចតួចពីរឿងតាប៉ុន្តែអលះទៀតត្រូវឯងបើលះបើសក្តាប្រាប់ផងថារឿងសាលាទូកោហើយអាសាញ៉ាំជាមួយគ្នាអញ្ចឹងណាបើគាត់ជាម៉ៃអ្នកផ្សេងហ្នឹងអញ្ចឹងណាអរគុណអញ្ចឹងខ្ញុំខ្ញុំចាំកតុយសលេងគាត់ច្រៀងថាអ៊ូអ៊ូនេះអ៊ូអ៊ូគាត់អាសាបៀមហត់ដកច្រៀងអីដល់ពេលអញ្ចឹងខ្ញុំជាយឹមស្ដាប់ហើយស្ដាប់កតុយពាក្យសុំឲ្យគាត់និយាយក៏គាត់ខ្ញុំខ្ញុំខ្ញុំចាប់បានកន្លែងគាត់និយាយនឹងដែរតែសំខាន់សក់ក្បាលធ្វើដូចគ្នាទៀតនេះដូចណាត់គ្នានេះស្បែកជើងបងប្អូនដូចគ្នាទៀតបងប្អូនមិនដឹងថាណាត់គ្នាទៀតទេអត់ទេអត់ដឹងទេអត់ដឹងខ្យល់ទេមានបានណាត់ណាគាត់ឆាត់5តិចនោះណាដឹងទេដឹងទេអត់ដឹងទេអត់ដឹងទេបងចម្រងដឹងទេមើលតារាចម្រៀងតារាសម្ដែងបំពួលសង្គមគេពីអ្នកហ្នឹងហើយមិនចឹងហើយបើទៅញ៉ាំហាងណាគឺឲ្យលីហាងហ្នឹងទៅមកលោកណាយុមានឆ្នាំថ្មីអឺមើល21តាណាគ្នានឹងថាកាយងាយទៅស្និទ្ធគ្នាមានដឹងខាងទៀតទៅសាយមួយអូសាយមួយអត់ទេប្រសើរពីអ្នកគាត់ប៉ិនសម្ដែងនៅលើឆាកមើលទៅដូចត្រូវគ្នាមើលទៅស្រឡាញ់គ្នាប៉ិនអញ្ចឹងពួកខ្ញុំមិនឆ្លួតគ្នាអីណាទៅត្រូវគ្នាអូចេះតែនិយាយមកអាឡេសូទូទៅសក្តាវិញអារម្មណ៍បែបណាដែលជួបក្នុងកម្មវិធីរបស់យើងហើយមានផលវិបាកអីខ្លះពិបាកពួកគេឲ្យមកតាំងពីព្រឹកចាចាព្រឹកឲ្យត្រូវលបលបបិទមុខពាក់កាជន់ជោមចោតជន់ជន់ជោមចោតហើយអាគេឲ្យឡើងអូដល់ម៉ោងឡើងច្រៀងហើយភ័យញ័រដៃដូចគេចាប់ចម្រិតគឺច្រៀងមិនភ័យប្រោអូខេឥឡូវសម្រេចថាអ្នកនាងទូចធ្លាក់ពិតជាត្រីបានត្រឹមត្រូវមែនអូខេនេះតុងទីនជាមួយគ្នាទៀតតាទីខតុងទីនហ្នឹងឈប់បោកឲ្យអូមរៀមដៃស្រីហ្នឹងលឿនបាក់នេះVNN Plus បណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង